ក៏ប៉ុន្តែមុននឹងឈានចូលដល់ព័ត៌មានលម្អិតនោះគឺសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីមួយផលិតសិនបាទសូមអរគុណដល់TKM Gowoori នាំចូលផលិតផលគ្រឿងសម្អាងពីប្រទេសកូរ៉េ 100% កៅសិបពីរ 092 06 6 លេខ 308 227 ចែកចាយទូទាំងខេត្តក្រុងដោយមិនគិតសេវា